ថ្ងៃនេះខ្ញុំនឹងដើរទិញរបស់ពណ៌កាឈូកនៅ Mart 7-Eleven ប្រទេសចិន Let's go. អូស៊ីស្អាតអូយបងប្អូនរបស់ពណ៌កាឈូកច្រើនមែនតើហើយឡើងខ្ជូតខ្ជូតហ្មងណា so cute ហើយមានបាយរបៀបចេះទៀតណាអូយចង់និយាយថាចេះម៉ាត់នេះតែសេសេយើងមកគឺថាសបាយទិញមកបងប្អូនដោយសារសម្បូររបស់ខ្ជូតខ្ជូតហើយសិតតែពណ៌កាឈូកទៀតបងប្អូនឥឡូវខ្ញុំដើរទិញសិនណាហើយចាំមកខ្ញុំតិចទៀតខ្ញុំនឹងល្អិតមួយមួយប្រាប់បងប្អូនទៀតណាមកឲ្យបងប្អូនមកហើយហើយចាយហ្នឹងណាម្នាក់ឯងណាទិញចង់10មុខហើយមួយមុខគេហ៎បាទចេញអីបាទចេញហីអូឡើងស៊ីអារម្មណ៍បងប្អូនអើយឡើងអារត់អារីអីអើយបងប្អូនកៅឆៃដំបងមកឡើងស៊ីអារម្មណ៍ហ្មងបងប្អូនខ្លះប្រហែលជាស្គាល់ហើយនៅចិនគេល្បីអាទឹកនេះហ៎បងអីបងបងប្អូនហ្នឹងហើយ OK ញ៉ាំមុនគេគឺ Oh my god ឡើងខ្ជូតហ្មងណា Oh, so cute ណាឥឡូវយើងមកធ្វើរសជាតិជាមួយគ្នាអឺ 那个是团的。 ហើយខាងក្នុងនេះបងប្អូននេះរបៀបបែបចំហួយសម្រាប់នំនេះគឺខ្ញុំ rate ឲ្យ7បន្ទុកគិតឆ្ងាញ់គួរសមដែរបងប្អូនបន្ទាប់ទៀតបងប្អូនអត់ដឹងថាខាងក្នុងនោះពណ៌កាឈូកដែរអត់ទេណាតែគ្រូខាងក្រៅពណ៌កាឈូកមកអូចិត្តហើយមិនមែនពណ៌កាឈូកទេពណ៌សតែបែប cheese ហ៎បងប្អូនបែប cheese អូអឺឲ្យ8បន្ទុកឈ្ងុយហើយអត់សូវផ្អែមពេកទេអឺក្លិន peach បងប្អូនក្លិន peach សាគុរៈអឺបាយគេហៅអឺបងប្អូនបាយហ្នឹងគេហៅអីគេចាំប្រាប់ខ្ញុំផងខ្ញុំភ្លេចបាត់ហើយពណ៌កាឈូកទេបងប្អូនអឺ That's pretty good. 里面是什么？ Overall rate ឲ្យ7បន្ទុក7បន្ទុកប្តីខ្ញុំ rate ឲ្យ6បន្ទុកខ្ញុំ7បន្ទុកហើយខាងក្នុងហ្នឹងរៀងផ្អែមផ្អែមបងប្អូនគឺក្លិនរសជាតិគីមបួយណាវ៉ាវពណ៌កាឈូក មានបាក់យ៉ងមានសាច់ក្តាមមានបន្លែមានអីចឹងណា7បន្ទុកប្តីខ្ញុំគាត់ rate ឲ្យតែ4បន្ទុកឯងបងប្អូន 它爆汁。 អូខាងក្នុងមាននេះបងប្អូនអត់មានអីហ៎បងប្អូនធម្មតាខ្ញុំស្មានតែញ៉ាំទៅវាផ្ទុះបែកពេញមាត់ចឹងណាហើយរឿងហឹងហឹងសាក់មួយទៀតហឹងខ្លាំង ខាងមកចង់ដាច់ ខ្ញុំនឹងឌឺសលេងតាគៀមចឹងគឺកាក់គឺកាក់គឺកាក់ខាងមកដាច់ដាច់ទេពីបន្ទុ 一直 ខឹងខ្ជូតពេកបងប្អូនជ្រូកនេះអូពណ៌ស្អាតណាស់បងប្អូនអឺផ្អែមខ្លាំងហើយធំក្លិន strawberry ខ្ញុំឲ្យ4បន្ទុកដោយសារខ្ញុំអត់សូវចិត្តញ៉ាំរបស់ផ្អែមផ្អែមហើយតំណាប់តំណាប់ចឹងណាហើយប្តីខ្ញុំគាត់ចាំញ៉ាំដែរប្តីខ្ញុំឲ្យ6បន្ទុកអូសូកូឡាអឺនេះបងប្អូនចាអូ cheese 吗？ Cheese cheese បងប្អូន cheese ក្លិនអឺ peach peach អូឆ្ងាញ់អឺក្លិនចង់ឲ្យដោះគោឈ្ងុយហ៎បងប្អូនខ្ញុំឲ្យ8បន្ទុកអាពីរនេះឆ្ងាញ់ស្មើគ្នាបងប្អូនឆ្ងាញ់ OK បងប្អូនឥឡូវពួកខ្ញុំត្រូវការឡើងយន្តហោះហើយអញ្ចឹងយើងជួបគ្នានៅវីដេអូក្រោយនឹងទៀត bye bye ជំរាបលា។